akon jeung chlong teu kala antrajiet veng ba khein tha neu tngai sau ti 22 ba keu khai dolla nih ba neu knong tik rong Akeland pratey Norway Salong mien riep chom ka chap chnaot baeng chai pool ka prakout <coughs> bal toat phipop lok phnai narye chnam 2023 នៅក្នុងនោះគឺប្រទេសនូវ៉ៃសាឡុងនៅប្រទេសអូស្ត្រាលីដែលត្រូវធ្វើជាម្ចាស់ផ្ទះរួមហើយការប្រកួតវគ្គប្រដាច់ព្រាត់ឬក៏ជុំចុងក្រោយពីរង្វាន់បាល់ទាត់ពិភពលោកផ្នែកនារី2023ក្រុងនឹងរៀបចំឡើងនៅចន្លោះថ្ងៃទី20ខែកក្កដាដល់ថ្ងៃទី20ខែសីហាឆ្នាំ2000គឺ23ដែលមាន32ក្រុមចូលរួមគឺចែកជា8ពូលហើយក្នុងនោះគឺមាន24គឺបានមកដល់រួចជាស្រេចហើយ ក្រុម ডিফেন্ড ឆេមピオンបាជើងឯចាស់ក្រុមកីឡាករនីសារ៉ាត់អាមេរិកបាគឺបន្តពីយុឈ្នះហូឡង់ពីទល់លំសូនកាលពីប្រកួតលើកមុននោះគេកំពុងតែព្យាយាមឲ្យទទួលបានជើងឯកពិភពលោកជាលើកទី3ជាប់ជាប់គ្នាខណៈពេលក្រៅពីក្រុមកីឡាករនីសារ៉ាត់អាមេរិកក៏នៅមានក្រុមខ្លាំងរបស់អឺរ៉ុបដូចទៀតគឺប្រទេសអង់គ្លេសហើយក្រុមអាហ្វ្រិកបាគឺមានប្រទេសអាហ្វ្រិកខាងត្បូងនិងក្រុមជើងឯកគូប៉ាអាមេរិកាគឺប្រទេសប្រេស៊ីល ដែលត្រូវគឺមានការចាប់ឆ្នោតគឺនៅចុងសัปดาห์នេះតែម្ដងបានដឹងថាតើប្រទេសណាត្រូវជួបទេគឺនៅក្នុងពានរង្វាន់បាល់ទាត់នារីឆ្នាំ2023ដែលប្រទេសនូវៃសឡង់និងប្រទេសអូស្ត្រាលីធ្វើជាមកចាប់ផ្ទះរួមសហព័ន្ធកីឡាបាល់ទាត់ប្រទេសបារាំងសម្ដែងការសោកស្ដាយគណៈពេកីឡាករខ្សែបំរើមកពីក្រុមតាវខៀវឆែលស៊ីអេនកូឡូខុន ቴ គឺមានរបបគឺធ្ងន់ធ្ងរត្រូវធ្វើការវះកាត់ឲ្យមិនអាចចូលរួមជាមួយនឹងបារាំង ក្នុងការការពារតํานែងជើងឯកពិភពលោកនៅប្រទេសកាតាន IA ខេវិជ្ជានខេធ ्रू ខាងមុខទេនេះបើតាមការបញ្ជាក់របស់លោកឌីលីលីរិសងបាទដែលជាគ្រូធំរបស់ក្រមជំនឿជាតិបារាំងគួរឲ្យសោកស្ដាយខណៈ PN កូឡូខុនឆេបាទគឺមានរបបបាទគឺมันអាចទៅចូលរួមជាមួយនៅមណ្ឌលកកបារាំងដែលការប្រគួតបាល់ទាត់ពិភពលោកនឹងចាប់ផ្ដើមនៅថ្ងៃទី20ខេវិជ្ជាាដល់ថ្ងៃទី18ខេធ្នូឆ្នាំ2000បាទគឺ22នៅប្រទេសកាតា ខ្សែបម្រើវ័យ31ឆ្នាំរូបនេះលេងបានតែ2ប្រកួតទេពូលបាទគឺបានត្រឹមតែ175នាទីតែប៉ុណ្ណោះនៅក្នុងរដូវកាលនេះហើយមានរបូសតែម្ដងក្នុងនោះពូលហ្វកបាក៏ស្ថិតនៅក្នុងបញ្ជីរបូសផងដែរហើយធ្លាប់លេងឲ្យក្រុមបារាំងបានចំនួន53ប្រកួតបាទគឺសោកស្ដាយមែនតើខណៈពេលបារាំងត្រូវការពียតំណែងជាងឯកពិភពលោករបស់ខ្លួនស្ថិតនៅក្នុងពូឌីបាទមានប្រទេសអូស្ត្រាលីដាណាម៉ាក់និងប្រទេសតុនេស៊ីផងដែរ ដាឡៃប្រទេសប៉តូកាល់ក៏បានប្រកាសដែរបាទគឺខ្សែប្រយុទ្ធរបស់ហងក្រុមហាមលីវើពូលបាទគឺកីឡាករជូតាបាទកីឡាករឌីអូហ្គោជូតាក៏ត្រូវដកខ្លួនចេញពីការប្រកួតបាល់ទាត់ពិភពលោកឆ្នាំ2022ផងដែរបន្ទាប់ពីកីឡាករវ័យ25ឆ្នាំរូបនេះមានរបួសក្នុងអំឡុងពេលបាទគឺលីវើពូលបាទគឺយកឈ្នះ Manchester City បាទគឺមួយទល់នឹង0នៅក្នុងការប្រកួតពីមលីកបាទគឺកាលពីសប្តាហ៍ទី10កន្លងមកនេះ ចោត uh, ាលេងឲ្យប៉ូទុយហ្គាល់បាន29ប្រកួតសុតបាន10គ្រាប់ឲ្យក្រុមជំនឿជាតិនៃប្រទេសប៉ូទុយហ្គាល់ធ្វើឲ្យលោកហ្វឺណាន់ដូសាន់តូសដែរជាគ្រូធំបាទគឺបាត់សមាជិកសំខាន់មួយរូបផងដែរដライកីឡាករខារ៉េមប៊ិនស៊ីម៉ាបន្តពីទទួលបានពានរង្វាន់បលុងដោបាទគឺនៅទីក្រុងប៉ារីសរួចមកនោះបានធ្វើដំណើរទៅកានទីក្រុងម៉ាឌ្រីតប្រទេសអេស្ប៉ាញវិញឲ្យជាមួយនឹងមិត្តស្រីដែលជាតារាម៉ូដែលគឺនាងចូដិនស៊ូម៉ាបាទជនជាតិអាមេរិក Benzema ដែលមានវ័យ34ឆ្នាំរូបនេះសុតបាន44គ្រាប់ជួយឲ្យក្រុមរៀមម៉ាឌ្រីតឈ្នះជើងឯកដូចជា La Liga, Champions League, Spanish Super Cup, European Super Cup កាលពីឆ្នាំមុនផងដែរហើយពេលនេះគឺមានសក្តីសុខខ្លាំងណាស់ជាមួយនឹងមិត្តស្រីរបស់គេបាទគឺបានធ្វើដំណើរតាមយន្តហោះទៅកាន់ប្រទេសអេស្ប៉ាញដើម្បីចូលរួមជាមួយនឹងក្រុមរៀមម៉ាឌ្រីតជាបន្តទៀត។នឡាយកីឡាករករណីរបស់ក្រុម FC Barcelona បាទគឺនាងបាទគឺ Alexis បាទគឺ Poulalas បាទគឺនាងមានមតនភាពខ្លាំងណាស់ដែលបានបង្កើតកំណត់ត្រាក្នុងប្រវត្តិសាស្ត្របាល់ទាត់ផ្នែកនារីដែលនាងអាចការពារពានរង្វាន់បូលុនដោបាទគឺ2ឆ្នាំជាប់ៗគ្នាការពារឆ្នាំមុនក៏នាងទទួលបានហើយឆ្នាំនេះបាទគឺនាងទទួលបានជាលើកទី2បន្ទាប់ពីឈរនៅពីលើកីឡាករនីបាទគឺបេតមេតរបស់ប្រទេសអង់គ្លេសបានដែលលេងឲ្យក្រុមអាសណាល់និងកីឡាករនីអូស្ត្រាលីបាទគឺសេមគីដែលទទួលបានចំណាត់ថ្នាក់ ទី3ដែលលេងឲ្យក្រុមឆែស៊ីបាទគឺមកពីប្រទេសអូស្ត្រាលីអញ្ចឹងកីឡាករនីបាទគឺអេស្ប៉ាញបាទគឺវ័យ27ឆ្នាំរូបនេះបាទគឺពូដេឡាស់នេះបាទគឺទទួលបានពានរង្វាន់បាល់មាសឬកេះហៅថា Golden Ball បាទគឺ2ឆ្នាំជាប់ជាប់គ្នាមិនដែលមានកីឡាករណាទទួលបានបែបនេះនោះទេ បាទឃើញថាបាទគឺតារាពានរង្វាន់បាទគឺយូរ៉ូបាទគឺឆ្នាំ2022រតនាមួយគៀងជួយគិតទាំងអស់គ្នាមើលហើយចាំស្ដាប់មើលថាតើគាត់មានទួនាទីអ្វីខ្លះបាទកាលាការណីបាទគឺដែលជួយឲ្យក្រុមអង់គ្លេសឈ្នះពានរង្វាន់ទ្វីបអរបឆ្នាំ2022បាទគឺនាងបេតមេតបន្ទាប់ពីទទួលបានចំណាត់ថ្នាក់ទី2ពានរង្វាន់បូលុនដក្នុងប្រទេសបារាំងរួចមកនោះបាទឃើញថានៅក្នុងពិធីប្រកូលនោះនាងក៏បានអញ្ជើញមិត្តស្រីរបស់នាងបាទគឺ វិនានីបាទគឺមេដេម៉ាឲ្យចូលរួមទៅក្នុងកម្មវិធីនោះផងដែរនាងបាទគឺបាត់ម៉ែនដែលមានវ័យ27ឆ្នាំរូបនេះគឺជាវិរៈនារីដែលជួយឲ្យក្រុមអង់គ្លេសបាទគឺឈ្នះពានរង្វាន់ទ្វីបអឺរ៉ុបអញ្ចឹងបានន័យថានាងស្រឡាញ់សេរីដោយគ្នាបាទអញ្ជើញទៅក្នុងកម្មវិធី Gala យើងមើលឃើញទៅបាទគេ throw តែអញ្ជើញបាត់ប្រុសណោះអញ្ចឹងគាត់កុំឲ្យបញ្ហាកុំឲ្យឈឺចាប់ទៀតបាទគឺនាងទទួលបានលេខ2បាទគឺចាញ់ក ලා ករនីរបស់ បាទគឺប្រទេសអេស្ប៉ាញមួយទៀតបាទនៅក្នុងក្រ ாய் ខ្នងនៃការប្រកាសពានរង្វាន់បាទគឺបាល់មៀសបាទឃើញថាក្រុមរៀម៉េត្រីតទទួលបានចំណាត់ឋានៈមិនសូវល្អទេសម្រាប់បូលុនដោបាទនៅក្នុងបាទគឺបាទគឺ ranking បន្ទាប់ពីខ ੍ਰ េមបេនសេម៉ាទទួលបានពានរង្វាន់នេះលើកដំបូងក្នុងអាជីពហើយវីនេស៊ុសជូនញាឈរនៅលេខ8ឯណោះក្នុងតារាងលូកាមូទ្រីកឈរនៅលេខ9 Tebou Couto ដែលឈ្នះពានជាអ្នកចាំទីល្អឈរនៅលេខ7ហើយ Toni Kroos ដែលជាប់ចំណាត់ថ្នាក់ទី3ប្រចាំក្រុមរៀមម៉ាឌ្រីតអត់មានឈ្មោះទេហើយក្នុងនោះក៏មានឈ្មោះល្បីល្បីដូចជា Mané, De Bruyne, Robert Lewandowski, Mohamed Salah, Kylian Mbappé ឈរនៅពីលើកីឡាកររបស់ក្រុមរៀមម៉ាឌ្រីតយើងមើលទៅអ្នកដែលលេខ1ហ្នឹងគឺ Benzema ហើយប៉ុន្តែលេខ2មកមាន Sadio Mané ខាវ៉ាន់ដឺប្រូណីរបស់លាវ៉ូណូស្គីមហដ្ឋសាឡាខីលៀនអ៊ីមប៉ាបេទៅវិញហើយដល់លេខ7អាអ្នកចំទីហ្នឹងគឺបានទៅកូតទ័រហើយវីនីសឺជួលយកលេខ8លូកាអញ្ចឹងបើឃើញថាក្នុងគេហៅថារ៉េនគីងរបស់បូលុនដរហ្នឹងគឺក្រុមរីមមេដ្រីតបាទគឺមានចំនួនតិចបាទគឺបានតែបេនស៊ីម៉ាទេនៅគាត់ឈរនៅលេខ1ហើយដល់អ្នកចំទីឈរនៅលេខ7ហើយក្រៅពីហ្នឹងមានកីឡាករមកពីក្លឹបផ្សេងទៅវិញ ដាឡៃបាទលោកតា Florentino Perez បាទគឺប្រធានក្លឹបរបស់ក្រុមបាទគឺ Real Madrid ណាបាទដែលជាប្រធានក្បាលនិយាយថាលោកមិនបានមើលព័ត៌មានអេស្ប៉ាញចុះផ្សាយតាក់តងនឹង Kylian Mbappe មកកាន់ Real Madrid ទេដោយលោកយល់ថាក្លឹបឡែងត្រូវការ Mbappe ហើយពីព្រោះលោកសង្ឃឹមថាយុវជន Samba ២រូប Vinicius Jr និង Rodrigo នឹងដើរតាម Karim Benzema ហើយបាទគឺនឹងឈ្នះវានៅវ៉ាន់បាលីនដោទៅថ្ងៃអនាគតអញ្ចឹងគាត់ថាគាត់លែងចាប់អារម្មណ៍ទៅលឺខៀលៀនអេមប៉ាបេហៃថាហៅមករៀមម៉ាឌ្រីតហៃបាទបាយជាពាជិកសិលាយ៉ានៅក្លឹបប៉ារីសសាំងហ្សឺម៉ែនជាបន្តទៀតអញ្ចឹងសារព័ត៌មានសប្តាហ៍នេះគឺចុះផ្សាយបាទគឺធាក់តងនឹងអេមប៉ាបេហ្នឹងប៉ុន្តែគាត់ថាគាត់ធ្វើមើលគាត់មិនមើលទេគាត់លែងមើលលែងអីគាត់មានពីហៃមាន ម pues uh, nah ានអ្វីនេសសជូនញានិងរ៉ូដ្រីโกចឹងសួរទស្សនកិច្ចថាជួយខមមិនមើលតារាសាំបាពីរហ្នឹងល្អទេឥឡូវបាទល្អទេបាទគឺនេះគឺជាអ្វីដែលបាទគឺជំរាបជូនទស្សនកិច្ចជនដライអតីតកីឡាកររបស់ក្រុម AF Asadam Liverpool AC Barcelona បាទគឺល្វីសសូរេសបាទសូរេសបាទគឺបន្តពីចាក់ចេញពីស្រុកកម្ពុជាកំដៅ16ឆ្នាំបានទៅឡប់ទៅក្លឹបចាស់របស់គេ National ទៅទូបានជើងឯក លីកកម្ពុជារបស់ប្រទេសអ៊ុយរេហ្គាយនេះឆ្នាំនេះជាជើងឯកគឺទី20កម្មវិធីក្នុងអាជីពរបស់គេបន្ទាប់ពីធ្លាប់ឈ្នះជើងឯកដូចជាឡាលីกาឆេមពียนលីកហើយត្រៀមចូលរួមជាមួយនឹងក្រុមប្រទេសអ៊ុយរេហ្គាយបាទកីឡាកររូបនេះលេងឲ្យជម្រើសជាតិអ៊ុយរេហ្គាយ134ប្រកួតបាទគាត់ចប់កិច្ចសន្យាជាមួយនឹងក្រុមអតិកូម៉ាឌ្រីតផ្លាស់ទៅកាន់ក្លឹបដើមរបស់គាត់គឺណាសាណាក្នុងប្រទេសអ៊ុយរេហ្គាយនោះឥឡូវឈ្នះជើងឯកទៀតបាទគឺជោគជ័យមែនតែន ដឡៃកីឡាករអអាសង់ទីនម៉ាខុនសេឡូហៃគូអ៊ីនបានបង្ហាញខ្លួនលើកចុងក្រោយបាឲ្យក្រុមអ៊ីនទើមៃអាមីប្រកួតចាញ់ក្រុមញូវយ៉កអេសអេសស៊ី3ទល់នឹង0នោះបានស្រော့ទឹកភ្នែកប្រកាសចោលនាវត្តក្នុងវ័យ34ឆ្នាំហើយធ្លាប់លេងបាគឺ264ប្រកួតសុតបាន121គ្រាប់ឲ្យក្រុមរៀលម៉ាឌ្រីតផ្លាស់ទៅបាគឺផ្លាស់មកពីក្រុមរីវើហ្វ្លេតទៅរួមជាមួយណេប៉ូលីជូ ვენ ទុសហើយទទួលបានជោគជ័យច្រើនធ្លាប់លេងឲ្យក្រុមអអាសង់ទីន75ប្រកួត សុទ្ធបាន31គ្រាប់ហើយទៅផ្ដាច់ព្រាត់2014អេស៉ង់ទីនចាញ់អលម៉ង់1ទល់0អាសណាល់បាននៅតែឈរទីកំពូលតារាងព្រីមៀរលីកណាទស្សនិកជនបន្ទាប់ពីឈ្នះលីកយូណាយតេត1ទល់0នៅអិនរោដកាលពីថ្ងៃអាទិត្យលីវើភូលយកឈ្នះម៉ែនឆេស្ទ័រស៊ីធី1ទល់0នៅអែនហ្វីលខណៈពេលមេនយូស្មើនឹងសារីកាប្រេយូកាសោយូណាយតេតនៅអូត្រាហ្វតស្របពេលដែលឆែលស៊ីយកឈ្នះแอស្ទនវីឡានៅវីឡាផាក2ទល់0 ប៉ុន្តែអេលីងហាឡែននៅតែឈរទីកំពូលព្រីមលីកគេហៅថា power ranking បាទគឺអត់មានផ្លាស់ប្ដូរទេសប្ដាហ៍មុនគាត់នៅលេខ1ហើយលេខ1ដដែលហើយនឹងសាកាមកបន្ថែមលេខ2វិញហើយបាចាយខនសាឡូមកលេខ3ខាបរ៉េមាតេលីបាទគឺមកលេខ4ហើយកីឡាករប្រណូគឺមករះឡើងមួយចំណាត់មកលេខ5និងហ្វីលហ្វុកដិនបាទគឺធ្លាក់4កាំទៅលេខ6ហារីខេនបាទគឺឡើងមក2កាំមកលេខ7 នឹងកីឡាករបាក្រាមស្ការបាគឺឡើងមកពីកាំដែរនេះគឺជាចំណាត់ថ្នាក់កីឡាករនៅគេហៅថា Power Ranking English Premier League បាគឺប្រចាំសប្តាហ៍តែម្ដងលោក Edi Howe បានប្រកាសថាកីឡាករដែលទិញមកថ្លៃ60លានផោនសញ្ជាតិស៊ុយអែតបាគឺ Alexander Isak មកពីក្រុម Real Sociedad នោះមានរបូសបាគឺมันអាចចូលរួមប្រកួតបានទេត្រូវរងចាំរហូតដល់តែខែធ្នូឯណោះគណៈពេល Premier League ត្រូវសម្រាប់6សប្តាហ៍និងបន្តនៅថ្ងៃទី26ខែធ្នូ ចម្ងាយ6សប្តាហ៍ហ្នឹងគឺ World Cup ហ្នឹងឯងបាទពុកម៉ែបាទគឺ World Cup នឹងដល់ដែរហោលទ្ធផល Premier League យប់វិញ Crystal Palace ទទួលបាន3ពិន្ទុបន្ទាប់ពីឈ្នះ Wolverhampton បាទគឺ2ទល់1ធ្វើឲ្យក្រុមលោក Vieira ឡើងមកលេខ10មាន13ពិន្ទុ Wolverhampton មាន9ពិន្ទុក្នុងការប្រកួត11ដង Lopita Boss បាទគឺអតីតគ្រូ Ajax Amsterdam និង Borussia Dortmund ជនជាតិហូឡង់អាចនឹងបដិកម្មក្រុម Wolverhampton បាទគឺខាងពេល បាទគឺក្រុម Wolverhampton នេះអត់មានគ្រូទេបច្ចុប្បន្នបន្ទាប់ពីលោក Ronaldo បាទគឺ Lucky នេះបាទគឺបានបញ្ចប់ទូនាទីកាលពីថ្ងៃទី2ខែតុលាកន្លងមកផងដែរបាទសូមអរគុណចាអរគុណច្រើនសម្រាប់ព័ត៌មានកីឡានៅពេលនេះកម្មវិធីសូមអរគុណដល់ Neo Tika Bam ឈ្មោះចុករួយក្រិតឆ្លោះសូមប្រើ Neo Tika Bam និងអរគុណជាបន្តទៀតទៅដល់ Khanazon Khanazon អរគុណបញ្ហាស្បែកកម្មវិធីយើងសូមអនុញ្ញាតសម្រាប់មួយផ្លែសិនវគ្គក្រោយលោកអ្នកនិមន្តបាទេសនាព័ត៌មានសិល្បៈកសាន្តវិញម្ដង